សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីរបៀបប្រឡាក់ក្តាមប្រៃឲ្យមានរសជាតិឈ្ងុយឆ្ងាញ់នេះជាក្តាមប្រៃដែលខ្ញុំបានទិញមកពីផ្សារឥឡូវនេះនាងខ្ញុំធ្វើការបកពូតវាដើម្បីយកទៅប្រឡាក់គ្រឿងបន្ទាប់ពីយើងធ្វើការបកគួតវារួចហើយយើងបន្តបកនៅស្នូករបស់វាមួយតង់ទៀតដើម្បីឲ្យយើងប្រឡាក់គ្រឿងទៅវាឆាប់ចូលជាតិឥឡូវនេះនាងខ្ញុំបានបករួចរាល់ហើយអញ្ចឹងខ្ញុំនឹងធ្វើការប្រឡាក់គ្រឿងចូលតែម្ដងដំបូងខ្ញុំចាក់ខ្ទឹមសហើយនិងម្ទេសដែលខ្ញុំបានហាន់រួចចាក់ចូលបន្ទាប់មកទៀតនាងខ្ញុំធ្វើការចាក់ស្ករសនិងប៊ីចេងចូលទៅក្នុងក្តាមដើម្បីឲ្យចូលជាតិហើយបន្តមកទៀតនឹងខ្ញុំច្របាច់ក្រូចឆ្មារចូលយើងធ្វើបែបនេះដើម្បីឲ្យក្តាមរបស់យើងវាមានរសជាតិជូរអែមហើយឆ្ងាញ់តាបន្ទាប់ពីយើងបានដាក់គ្រឿងរួចរាល់ហើយយើងត្រូវតែច្របល់វាចូលគ្នាដើម្បីឲ្យវាឆាប់ចូលជាតិចា៎ឥឡូវនេះនាងខ្ញុំបានច្របល់វាឲ្យសព្វហើយនាងខ្ញុំនឹងធ្វើការភ្លក់វាតើវាមានរសជាតិឈ្ងុយឆ្ងាញ់ឬអត់ចា៎គឺមានរសជាតិឆ្ងាញ់តែម្ដងបងប្អូនទំនេរនៅផ្ទះកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាពិធីងាយងាយហើយវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្ណឹងហើយកុំភ្លេចជួយ Subscribe ក៏ដូចជា Like នៅវីដេអូរបស់ខ្ញុំហើយបើពេញចិត្តជួយ Share វីដេអូរបស់ខ្ញុំមួយផងអរគុណជម្រាបលា